អានេះ comment របស់ភ្ញៀវអាន comment ភ្ញៀវបន្តិចខ្ញុំញ៉ាំជារៀងរាល់ថ្ងៃស្រក2គីឡូហើយរយៈពេលមួយសប្តាហ៍ចាស្រកពិតៗម្សៅខ្ញីរបស់ក្រុមហ៊ុនខ្មែរ Healthy Herb គឺស្រកពិតពិតមូលហេតុអីហ៎ដោយសារខ្ញីយើងប្រើខ្ញីភ្លើងខ្ញីចាស់ល្អហើយយើងសុតសំខាន់គឺសុតល្អចាឲ្យតែយើងញ៉ាំជាប្រចាំរៀងរាល់ថ្ងៃគឺធានាថាបានផលមើលវិធីឆុងណាហើយពេលយើងចង់ស្រកគីឡូអញ្ចឹងណាយើងកុំដាក់ទឹកឃ្មុំឆុងម្សៅខ្ញីដាក់ក្រូចឆ្មាទៅបានហើយហើយបើចង់បានប្រសិទ្ធភាពល្អ មិនដាក់ច្រើននេះនេះគាត់នេះដោយសារម្សៅខ្ញីហ្នឹងខ្ញីភ្លើងយើងអត់អាចដាក់ច្រើនបានទេវាក្តៅខ្លាំងណាស់ឆុងទឹកក្តៅប៉ុណ្ណឹងមកដាក់ម្សៅខ្ញីមួយស្ព្រាមកទឹកអឺក្រូចឆ្មាមកហើយបើចង់បានប្រសិទ្ធភាពកាន់តែខ្ពស់ទៀតអាចថែមជាមួយនឹងម្សៅល្មៀតទៀតក៏បានដែរនេះម្សៅល្មៀតម្សៅខ្ញីលាយជាមួយនឹងម្សៅល្មៀតហើយដាក់ក្រូចឆ្មាកុំដាក់ទឹកឃ្មុំណាព្រោះអីតែដាក់ទឹកឃ្មុំអត់ស្រកគីឡូទេយើងយើងញ៉ាំអត់ដាក់ទឹកឃ្មុំអញ្ចឹងគឺប្រសិទ្ធភាពល្អជាងចាហើយម្សៅខ្ញីមួយកំប៉ុងហ្នឹងតម្លៃតែ2 10រៀលទេ2 10រៀលប្រើបាន2ខែមួយថ្ងៃគិតទៅចាយអស់តែ800រៀលទេហើយយើងបានសុខភាពល្អជំរុះខ្លាញ់សម្រក់គីឡូហើយការពារជំងឺបេះដូងការពារការកកស្ទះសរសៃឈាមហើយមួយទៀតគឺបង្កើនប្រព័ន្ធភាពស៊ាំអ្នកដែលអាសាឈឺក្បាលអាសាគ្រុនអីញ៉ាំអាហ្នឹងជាប្រចាំគឺធានាថាអាការឈឺក្បាលអាងាកគ្រុនងាកគ្រុនងាកកខ្យល់ហ្នឹងលែងមានហើយលែងហ៊ានមកបៀតហ្មងចា។